staff បុគ្គលិកបាទអូខេកន្លែងការងារណាក៏ត្រូវការបុគ្គលិកមានគុណភាពដែរហើយជាការពិតគឺបុគ្គលិកមានគុណភាពមានសមត្ថភាពអាចធ្វើការងារឲ្យប្រព្រឹត្តទៅបានយ៉ាងរលូនហើយលឿនឆាប់រហ័សបាទ all workplaces need qualified staff បាទ Hello and welcome to Language Club បាទសូមគោរពជម្រាបសួរបងប្អូនអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ Club ភាសាយើងផងដែរបាទហើយអរគុណច្រើនសម្រាប់ការគាំទ្រតាមដានសិក្សាភាសាអង់គ្លេសជាមួយនឹង Club ភាសារបស់យើងជារៀងរហូតមកបាទជាពិសេសអរគុណដែលបងប្អូនជួយ Subscribe YouTube Channel របស់យើងជួយ Like ជួយ Share វីដេអូមេរៀនពី Facebook Page របស់យើងបាទហើយសម្រាប់បងប្អូនដែលទៅឃើញវីដេអូមេរៀនរបស់យើងថ្មីបាទនៅក្នុង YouTube Channel សូមកុំភ្លេចជួយចុច Subscribe ចុចរូបកណ្ដឹងផងដើម្បីទទួលបានមេរៀនថ្មីក៏ដូចជាគាំទ្រដល់ក្រុមអ្នកផលិតយើងផងដែរបាទហើយបើបងប្អូនឃើញនៅលើ Page Facebook បាទសូមកុំភ្លេចជួយ Like ជួយ Share ដើម្បីចែកចាយមេរៀនវីដេអូហ្នឹងដល់អ្នកដែលអត់ទាន់បានឃើញបាទហើយបើអត់ទាន់បានចុច Subscribe ទេក៏ចូលតាម link ទៅ Subscribe នៅ YouTube Channel របស់យើងផងដែរបាទអូខេពី Club ភាសាថ្ងៃនេះបាទនៅក្នុងប្រធានបទនៃការរៀនតែងប្រយោគយើងចូលទៅសិក្សាភាសាអង់គ្លេសបែបជាលក្ខណៈ professional បន្តិចបាទភាសាអង់គ្លេសបែបជាផ្លូវការឬក៏ថាជាលក្ខណៈការងារបាទគឺ English for work បាទភាសាអង់គ្លេសសម្រាប់ការងារខ្ញុំជឿថាអ្នករៀនភាសាអង់គ្លេសមួយចំនួនធំគឺជួបបញ្ហានៅកន្លែងការងារចង់និយាយចង់បង្ហាញអំពីអ្វីដែលជាប់តាក់ទងទៅនឹងការងាររបស់ខ្លួនមានការលំបាកអញ្ចឹងខ្ញុំនឹងរៀបចំមេរៀនវីដេអូមេរៀនជាភាសាអង់គ្លេសហ្នឹងដោយរៀនពាក្យរៀន clear សម្រាប់កន្លែងការងារតាមលំដាប់លំដោយម្ដងបន្តិចហើយខ្ញុំសង្ឃឹមថាវីដេអូបែបនេះនឹងមានប្រយោជន៍ច្រើនដល់អ្នកសិក្សាទាំងអស់គ្នាបាទអូខេសម្រាប់ English for work របស់យើងបាទយើងបង្កើតប្រយោគដំបូងមកសម្រាប់ពាក្យថាការងារបាទតើអ្នកដឹងទេថាមានការងារអ្វីខ្លះនៅលើโลกនេះយើងដឹងថាក្នុងពិភពលោកមានការងារច្រើនតែយើងដឹងថាមានអីខ្លះយើងស្គាល់អ្វីដែលយើងស្គាល់ហ្នឹងមានអីខ្លះទៅការងារក៏ដូចជាមុខរបរដែរវាមានច្រើនមែនតើនៅលើពិភពលោកតែការងារខ្លះក៏វាមិនមែនជាមុខរបរដែរសម្រាប់មនុស្សខ្លះគាត់ធ្វើការងារជាលក្ខណៈផ្ទាល់ខ្លួនដូចជាគាត់អ្នកលក់ដូរឬក៏គាត់ប្រកបរបរផ្សេងដូចជាផ្សេងវាមិនមែនជាមុខរបរដូចជាគ្រូបង្រៀនដូចអីទេអាហ្នឹងក៏ជាការងារដែរបាទអូខេយើងទៅជាភាសាអង់គ្លេសតែម្ដង Do you know what are all kinds of work in the world អញ្ចឹង work នៅក្នុងពិភពលោកហ្នឹងយើងដឹងថាមានអីខ្លះទេគ្រប់ចំនួនគ្រប់ប្រភេទទាំងអស់អត់ដឹងទេដឹងប៉ុណ្ណារៀនចេះប៉ុណ្ណឹងបាទអូខេអញ្ចឹង work ទី1បាទបន្ទាប់មកយើងរៀនពាក្យតែម្ដងគឺការិយាល័យធម្មតាកន្លែងការងារណាក៏មានដែរការិយាល័យបើន័យថាទីតាំងដែលជួបជុំគ្នាធ្វើការងារឬកន្លែងធ្វើការរបស់មនុស្សនឹងតែម្ដងបាទអញ្ចឹងការិយាល័យភាសាអង់គ្លេសគេហៅថា office បាទ office ពីរម៉ាត់បាទ office ការិយាល័យអូខេឧទាហរណ៍មកតើការិយាល័យណាដែលអ្នកកំពុងធ្វើការនៅក្នុងក្រុមហ៊ុននេះនៅកន្លែងការងារហ្នឹងអ្នកឯងធ្វើការនៅការិយាល័យណាព្រោះការិយាល័យវាមានច្រើនយើងរៀនសួរអញ្ចឹងបង្កើតវាជាភាសាអង់គ្លេសមកបាទ What office are you now working in this company បាទ What office are you now working in this company នៅក្នុងក្រុមហ៊ុននេះអ្នកឯងធ្វើការនៅការិយាល័យណាអញ្ចឹងគេប្រាប់វា What office មិន where office ទេ where ប្រែថាទីណាក៏ប៉ុន្តែដល់ពេលយើងថាការិយាល័យណាគឺប្រាប់វា what office បាទអូខេ office បន្តទៅទៀតគឺផ្នែកធនធានមនុស្សដែលភាសាអង់គ្លេសគេហៅថា human resources ពាក្យកាត់ខ្លីគឺ HR បាទ HR យើងតែងទៅលើ HR H គឺ human ហើយ R នេះគឺ resources resources នឹងប្រែថាប្រភពឬក៏ធនធានហើយ human ហ្នឹងគឺមនុស្សអញ្ចឹង human resources ប្រែថាធនធានមនុស្សឬក៏ប្រភពនៃសមត្ថភាពរបស់មនុស្សផ្នែកនេះគឺជាផ្នែកមួយដែលគេធ្វើការដើម្បីជ្រើសរើសបុគ្គលិកឬក៏វាយតម្លៃទៅលើសមត្ថភាពការងាររបស់បុគ្គលិកអាហ្នឹងគេហៅថាផ្នែកធនធានមនុស្សបាទ human resources ឬក៏ HR ហ្នឹងអូខេយើងបង្កើតប្រយោគមកខ្ញុំចង់ធ្វើការខាងផ្នែកធនធានមនុស្សតើខ្ញុំត្រូវរៀនជំនាញ HR អ្វីខ្លះទៅជំនាញធនធានមនុស្សហ្នឹងស្អីខ្លះដែលខ្ញុំត្រូវរៀនបើខ្ញុំចង់ធ្វើការផ្នែកធនធានមនុស្សយើងបង្កើតប្រយោគជាភាសាអង់គ្លេសមក I really want to work in human resources What HR skill should I study បាទ
សួរអ្នកដែលមានបទពិសោធន៍ខាងការងារនឹងច្រើនបាទ human resources បាទអូខេបន្តទៅទៀតគឺផ្នែករដ្ឋបាលអានេះក៏ជាផ្នែកសំខាន់មួយនៅក្នុងប្រភពនៅក្នុងស្ថាប័នការងារណាក៏មានផ្នែកនេះដែរបាទគេហៅថា administration បាទ administration ឬក៏និយាយកាត់ខ្លីថា admin បាទ admin ភាគច្រើនគេសំដៅដល់ administrator គឺសំដៅដល់អ្នករដ្ឋបាលបាទអ្នកជាអ្នកកាន់កាប់ការងារឯកសារទូទៅដែលតាក់ទងទៅនឹងក្រុមហ៊ុនឬក៏ស្ថាប័នហ្នឹងយើងហៅថា admin ខ្លីក៏តែពាក្យពេញរបស់គេគឺ administration សម្រាប់កន្លែងការងារផ្នែករដ្ឋបាលហ្នឹងហើយបើសិនបើសម្រាប់មនុស្សគេហៅ administrator បាទន័យថាដូរកន្លែង ION ខាងចុងហ្នឹងទៅជា OR វិញមក administrator យើងអាចរៀនអញ្ចឹងបានបាទជា related word ជាសណ្ដានពាក្យអញ្ចឹងធ្វើយើងឆាប់ចេះដែរបាទអញ្ចឹង administration ប្រែថាផ្នែករដ្ឋបាលអូខេបើអ្នកចូលចិត្តធ្វើការងារខាងឯកសារអ្នកគួរតែធ្វើការងារផ្នែករដ្ឋបាលបើយើងចូលចិត្តត្រួតពិនិត្យឯកសារឬក៏វាយអត្ថបទឬក៏សរសេររៀបចំឯកសាររៀបចំអត្ថបទជាกระดาษឬក៏តាមប្រព័ន្ធកុំព្យូទ័រអីជាដើមហ្នឹងយើងគួរតែធ្វើការងារផ្នែករដ្ឋបាលយើងនិយាយភាសាអង់គ្លេសថា if you like to work with documents you should work in administration បាទ if you like to work with documents you should work in administration អាហ្នឹងបើយើងចូលចិត្តធ្វើការខាងហ្នឹងគួរធ្វើការចូលចិត្តខាងរៀបចំឯកសារគួរធ្វើការនៅក្នុងផ្នែករដ្ឋបាលហ្នឹងបាទអូខេបន្តទៅទៀតផ្នែកមួយដែលសំខាន់ហ្នឹងគឺគណនេយ្យគេហៅថា accounting បាទ accounting ខ្មែរយើងចូលចិត្តនិយាយថា account តាមពិត accounting នេះគឺជាផ្នែកចំណែក accountant គឺជាមនុស្សដែលធ្វើការនៅផ្នែកហ្នឹងគេហៅថាគណនេយ្យករបាទគណនេយ្យករជាទីតាំងការងារហើយនឹងជាអ្នកធ្វើការងារបាទ accounting or accountant និយាយកាត់ថា account ក៏បានបាទផ្នែកគណនេយ្យអូខេឧទាហរណ៍គណនេយ្យករធ្វើការនៅក្នុងការិយាល័យគណនេយ្យនេះយើងប្រើពាក្យមិញមកការិយាល័យយើងចេះហើយបាទ accounting office បាទ an accountant works in the accounting office បាទ an accountant works in the accounting office ន័យថាអ្នកគណនេយ្យឬថាគណនេយ្យករធ្វើការនៅក្នុងការិយាល័យគណនេយ្យ accountant and accounting បាទអូខេបន្តទៅទៀតផ្នែកបដិសណ្ឋារកិច្ចឬក៏ផ្នែកទទួលភ្ញៀវភាសាអង់គ្លេសគេហៅថា reception បាទ reception ប្រែថាផ្នែកទទួលភ្ញៀវបើសិនបើជាមនុស្សគេថែម IST យើងអានថា receptionist បាទ receptionist អ្នកទទួលភ្ញៀវដល់ពេល reception ប្រែថាផ្នែកទទួលភ្ញៀវឬផ្នែកបដិសណ្ឋារកិច្ចបាទជាពាក្យភាសាផ្លូវការអញ្ចឹង reception យើងបង្កើតប្រយោគសម្រាប់ពាក្យ reception មកពេលអ្នកទៅកន្លែងធ្វើការណាមួយអ្នកត្រូវទៅផ្នែកបដិសណ្ឋារកិច្ចមុនគេជាការពិតបើយើងចង់ទៅទទួលព័ត៌មានពីគេគឺគេឲ្យទៅកន្លែងផ្នែកបដិសណ្ឋារកិច្ចបាទគឺ reception ហ្នឹងបាទអូខេឧទាហរណ៍ជាភាសាអង់គ្លេស when you go to any workplace you have to meet the reception first បាទ when you go to any workplace you have to meet the reception first បាទ reception ជួបអ្នកធ្វើការខាងផ្នែកទទួលភ្ញៀវនឹងមុនគេបាទអូខេបន្តទៅទៀតគឺ payroll បាទប្រាក់ខែតាមពិត payroll ហ្នឹងគឺគេប្រើឡើងតាមរយៈស្ថាប័នពិសេសជាងគេស្ថាប័នអង្គការគាត់ប្រើពាក្យនឹងច្រើនជាងស្ថាប័នក្រុមហ៊ុនតែក្រុមហ៊ុនក៏គាត់អាចប្រើពាក្យនឹងបានដែរ payroll នៃប្រាក់ខែតាមពិតគឺជាបញ្ជីទិន្នន័យដែលគេបើកប្រាក់ខែបុគ្គលិកបាទយើងហៅថា payroll បាទអូខេកន្លែងការងារជាច្រើនសប្តាហ៍ថ្ងៃនេះតម្រូវឲ្យបុគ្គលិកមានគណនេយ្យបើកប្រាក់ខែជាទូទៅគឺប្រព័ន្ធធនាគារ digital វាអំណោយផលដល់ការបើកប្រាក់ខែដល់បុគ្គលិកអញ្ចឹងបុគ្គលិកអត់ចាំបាច់ទៅបើកប្រាក់ខែផ្ទាល់ទេគេអាចគ្រប់គ្រងទិន្នន័យនៃការបើកប្រាក់ខែបានតាមរយៈធនាគារអញ្ចឹងបុគ្គលិកគ្រាន់តែមានអគ្គណនេយ្យបើកប្រាក់ខែនឹងមួយដែលគេហៅថា payroll account នឹងមួយគឺជាការស្រេចបាទអូខេយើងនិយាយជាភាសាអង់គ្លេស many workplaces these days require a payroll account បាទ payroll account បើន័យថាគណនេយ្យប្រាក់ខែឬគណនេយ្យបើកប្រាក់ខែអញ្ចឹងយើងរៀនពាក្យ payroll បាទអ្នកទាំងអស់គ្នាអាចយកទៅបង្កើតប្រយោគផ្សេងពីហ្នឹងទៀតក៏បានបាទអូខេបន្តទៅទៀតផ្នែកបច្ចេកវិទ្យាអានេះសុទ្ធតែផ្នែកសំខាន់នៅកន្លែងធ្វើការបាទជាផ្នែកធំដែលរៀបឲ្យប្រព័ន្ធការងារដំណើរការល្អផ្នែកបច្ចេកវិទ្យាគឺយើងភាគច្រើនយើងហៅថា IT តែពាក្យពេញរបស់វាគឺ information technology បាទ information នេះប្រែថាព័ត៌មាន technology ប្រែថាបច្ចេកវិទ្យា
នៃវាគឺបច្ចេកវិទ្យាព័ត៌មានតែយើងនិយាយធម្មតាយើងហៅថាផ្នែកបច្ចេកវិទ្យាបាទផ្នែកបច្ចេកវិទ្យាគឺជំនួយដល់ការរៀបចំប្រព័ន្ធកុំព្យូទ័រឬក៏រៀបចំប្រព័ន្ធអ៊ីនធឺណិតឲ្យដំណើរការងារទៅបានល្អបាទ information technology ឬក៏ IT បាទអូខេយើងក៏និយាយ IT អញ្ចឹងទៅបាទកន្លែងការងារណាក៏ដោយសុទ្ធតែត្រូវការផ្នែក IT ជាការពិតសពថ្ងៃនេះកន្លែងការងារណាក៏ត្រូវការដែរបាទ whatever workplace needs information technology skill បាទinformation technology ឬក៏ IT នឹងបាទអូខេនេះគឺជាឧទាហរណ៍ហើយបន្តទៅទៀតផ្នែកសន្តិសុខបាទផ្នែកសន្តិសុខគេហៅថា security បាទ security អាហ្នឹងក៏ត្រូវតែមានដែរទោះបីនៅសាលារៀននៅអង្គការឬក៏ស្ថាប័នក្រុមហ៊ុនណាក៏គេតែងតែមានផ្នែកសន្តិសុខដើម្បីរក្សាសុវត្ថិភាពដល់បុគ្គលិកដែរបាទអូខេ security បាទផ្នែកសន្តិសុខជាផ្នែកដែលត្រូវយកចិត្តទុកដាក់ជាងគេសម្រាប់សុវត្ថិភាពការងារបាទហ្នឹងគឺសុវត្ថិភាពការងារគឺត្រូវការមានសន្តិសុខសម្រាប់ធ្នាប់អញ្ចឹងទៅបាទOkay, security is the most important for work safety បាទ security is the most important for work safety បាទ security បាទអូខេបន្តទៅទៀតបុគ្គលិកភាសាអង់គ្លេសថាបុគ្គលិកភាសាខ្មែរថាបុគ្គលិកភាសាអង់គ្លេសថា staff តែមួយម៉ាត់ទេឯកវចនៈក៏ staff ពហុវចនៈក៏ staff ពាក្យនឹងប្រើបានទាំងឯកវចនៈទាំងពហុវចនៈក្នុងភាសាអង់គ្លេសបាទ staff បុគ្គលិកបាទអូខេកន្លែងការងារណាក៏ត្រូវការបុគ្គលិកមានគុណភាពដែរហើយជាការពិតគឺបុគ្គលិកមានគុណភាពមានសមត្ថភាពអាចធ្វើការងារឲ្យប្រព្រឹត្តទៅបានយ៉ាងរលូនហើយលឿនឆាប់រហ័សបាទ All workplaces need qualified staff បាទ All workplaces need qualified staff នេះថាបុគ្គលិកមានគុណភាពបាទអូខេបន្តទៅទៀតបន្ទាប់ពីបុគ្គលិកគឺអ្នកធ្វើការនៅលើគេហៅថា director នាយកនេះជាប្រធានធំក្តោបក្តាប់ស្ថាប័នទាំងមូលបើក្រុមហ៊ុនគេចាញ់គេប្រើពាក្យ CEO ជាអ្នកគ្រប់គ្រងទាំងអស់ទូទៅអញ្ចឹងសម្រាប់ស្ថាប័នដោយច្រើនគឺគេប្រើពាក្យ director ដែលប្រែថានាយក director ក៏បាន director ក៏បាននាយកគឺប្រធានបាទអូខេតើនៅកន្លែងការងាររបស់អ្នកមាននាយកឬនាយិកាបើន័យថានៅកន្លែងការងាររបស់អ្នកឯងនោះនាយកជាប្រុសឬជាស្រីនាយកគឺប្រុសនាយិកាគឺស្រីតែភាសាអង់គ្លេសគេប្រើពាក្យតែមួយទេគឺ director ក៏ប៉ុន្តែបើយើងចង់ដឹងថាប្រុសឬស្រីយើងគ្រាន់តែបង្កើតពាក្យដែលមានន័យថាប្រុសស្រីគឺ male និង female បន្ថែមមកអូខេសម្រាប់ប្រយោគនេះយើងសរសេរទៅជាភាសាអង់គ្លេស Is the director at your workplace is male or female បាទ Is the director at your workplace is is ពីរដងដាក់ is តែនេះលុបនេះចោលបាទ Is the director at your workplace male or female បាទសូមអធិស្ឋានផងដែរខ្ញុំសរសេរលើអញ្ចឹងអ្នកទាំងអស់គ្នារៀនលុប is កន្លែងនេះចោលទុកតាខាងដើមមួយបានហើយបាទ Is the director at your workplace male or female បាទអ្នកបុកប្រធាននៅកន្លែងការងាររបស់អ្នកឯងហ្នឹងប្រុសឬស្រីបាទចុងក្រោយគឺអ្នកគ្រប់គ្រងភាសាអង់គ្លេសគេថា manager បាទ manager គឺជាអ្នកគ្រប់គ្រងផ្នែកព្រោះនៅក្នុងស្ថាប័នមួយវាមានច្រើនផ្នែកអញ្ចឹងដូចជាផ្នែកព័ត៌មានវិទ្យា IT ហ្នឹងក៏គេមាន IT manager អញ្ចឹងទៅadministration ក៏គេមាន administration manager អ្នកគ្រប់គ្រងផ្នែករដ្ឋបាលអញ្ចឹងទៅបាទឬក៏គេហៅថា line manager ពាក្យចឹងគេហៅថា line manager បើន័យថាអ្នកគ្រប់គ្រងបណ្ដាញអូខេ manager អ្នកគ្រប់គ្រងអូខេតើអ្នកណាជាអ្នកគ្រប់គ្រងក្នុងផ្នែកនេះនៅក្នុងភាសាអង់គ្លេស Who is the manager in this department គឺជាផ្នែកឬក៏នាយកដ្ឋានបាទ Who is the manager in this department អញ្ចឹង manager ជាពាក្យដែលយើងត្រូវរៀននៅទីនេះអូខេទាំងអស់មាន12ពាក្យ12ប្រយោគសម្រាប់អ្នកទាំងអស់គ្នាដើម្បីរៀនភាសាអង់គ្លេសសម្រាប់ការងារអញ្ចឹងខ្ញុំសង្ឃឹមថាការរៀនពាក្យដោយហាត់អានហើយនឹងរៀនពីអត្ថន័យរបស់ពាក្យបែបនេះរួចហើយយកមកបង្កើតប្រយោគបែបនេះជាវិធីសាស្ត្ររៀនពាក្យដែលមានប្រសិទ្ធភាពបំផុតអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាក្រោយពីរៀនរួចហើយយកពាក្យដែលចេះហ្នឹងទៅបង្កើតប្រយោគផ្សេងតាមតម្រូវការរបស់ខ្លួនបានហើយនឹងមានប្រយោជន៍ច្រើនសម្រាប់ខ្លួនឯងក្នុងវិស័យការងារបាទអូខេបាទអរគុណសម្រាប់ការតាមដានទស្សនាវីដេអូមេរៀនរបស់ក្លឹបភាសាតាំងពីដើមរហូតមកជាពិសេសអរគុណសម្រាប់ការតាមដានវីដេអូមួយនេះតាំងពីដើមដល់ចប់ផងដែរបាទសូមគោរពលាបាទ